Hi everyone and welcome to our vocabulary of the day, and today I am going to teach you the difference between like and would like. Ok,ចឹងសម្រាប់ពាក្យរបស់យើងថ្ងៃនេះយើងនឹងមកសិក្សាអំពីភាពខុសប្លែកគ្នារវាងគេសព្ទ like ហើយនឹង clear would like អញ្ចឹងតើ like វាខុសគ្នាអំពី would like យ៉ាងម៉េចនៅក្នុងការប្រើប្រាស់អញ្ចឹងយើងត្រូវដឹងថា would like គឺវាជាទម្រង់សំរុំរបស់ពាក្យ want យើងប្រែចង់បានអញ្ចឹង would like យើងប្រែចង់បានគ្នាអូខេអញ្ចឹងបើសិនជាយើងចង់និយាយបែបលក្ខណៈសំរុំគឺយើងប្រើ would like មិនថាយើងនិយាយប្រាប់គេនៅអ្វីមួយឬក៏មិនថាយើងសួរគេទេបើយើងសួរគេគឺ would you like ហើយយើងប្រើជាមួយវិធាន you ណា would you like some money ហើយយើងប្រើជាមួយនឹង some ដោយសារតែវាជាលក្ខណៈកាលណា would you like វាលក្ខណៈ offer ហើយវាលក្ខណៈផ្ដល់ឲ្យអូខេអញ្ចឹងយើងមើលថាគេសព្ទ like យើងដឹងហើយយើងប្រែថាចូលចិត្តប៉ុន្តែ would like យើងប្រែថាចង់បានអញ្ចឹងយើងប្រើប្រាស់វាខុសគ្នាយ៉ាងម៉េចអូខេហើយវេយ្យាករណ៍វាមានលក្ខណៈខុសប្លែកគ្នាយ៉ាងម៉េចអូខេយើងមើលទី1យើងនិយាយពីគេសព្ទ like សិនណា like we use like to talk about what we like in general អញ្ចឹង like តទេណាគឺយើងយកវាទៅប្រើប្រាស់ដើម្បីនិយាយអំពីអ្វីដែលយើងចូលចិត្តជាលក្ខណៈទូទៅមានថាយើងមិនមែនត្រឹមតែចូលចិត្តថ្ងៃហ្នឹងទេគឺយើងចូលចិត្តតាំងពីដើមមករហូតមកដល់ពេលនេះហើយនឹងអនាគតអូខេដូចជាយើងចូលចិត្តអីមួយឧបមាយើងចូលចិត្តបន្លែអញ្ចឹងនៅពេលហ្នឹងយើងនិយាយ I like vegetables អូខេហើយយើងនិយាយ I like កន្លែងហ្នឹងដោយសារហ្នឹងវាជាចំណង់ចំណូលចិត្តរបស់យើងតាំងពីដើមមករហូតមកដល់ពេលនេះអញ្ចឹងកន្លែងហ្នឹងយើងប្រើ like ប៉ុន្តែលោកគ្រូចង់បញ្ជាក់កន្លែងនេះមួយនៅពេលដែលយើងប្រើគេសព្ទ like យើងត្រូវចាំថានៅពីក្រោយ like គឺយើងប្រើទម្រង់នេះយើងមកឧទាហរណ៍យើង I like apples អញ្ចឹងនៅពីក្រោយ like គឺយើងប្រើទម្រង់ plural noun បើសិនជានាមហ្នឹងគឺជានាម countable noun ស្គាល់ countable noun ទេ countable noun គឺនាមរាប់បានណា countable noun វាមាន singular ហើយនិង plural អញ្ចឹងបើយើងប្រើ like យើងត្រូវចាំថា like គឺនៅពីក្រោយវាបូកជាមួយនឹង noun ប៉ុន្តែ noun ហ្នឹងបាទទម្រង់ទី1 noun ហ្នឹងគឺជា plural noun ឬក៏អាចជា uncountable noun នាមរាប់មិនបានដូចជាទឹកដោះគោខ្ញុំជួយទឹកដោះគោអញ្ចឹងនៅពេលហ្នឹងយើងនិយាយថា I like milk ហ៎ព្រោះយើងដឹងហើយ uncountable noun វាអត់មានទម្រង់ plural ទេយើងមិនអាចបន្ថែម s ទៅកាន់ទម្រង់ uncountable noun ទេអូខេ another example អញ្ចឹង like វាមានទម្រង់មួយទៀតដែរគឺយើងប្រើប្រាស់ like នៅក្រោយដោយគេសព្ទ ing នៅពេលដែលយើងនិយាយអំពីការដែលយើងចូលចិត្តទៅលើសកម្មភាពអីមួយនេះ I like reading ខ្ញុំចូលចិត្តអានអញ្ចឹងមានថាហ្នឹងវានៅពីក្រោយដោយអីនៅពីក្រោយដោយគេសព្ទបូក ing អូខេអញ្ចឹង like ពេលខ្លះយើងអាចប្រើវាបាននៅពីក្រោយដោយ to infinitive ប៉ុន្តែគេកម្រប្រើប្រាស់វាណាអញ្ចឹងតម្រងទូទៅបើសិនជាយើងប្រើគេសព្ទណាក៏ដោយដែលនៅពីក្រោយ like ឲ្យតែគេសព្ទណាកាលណាយើងប្រើគេសព្ទណាក៏ដោយនៅពីក្រោយគេសព្ទ like គឺយើងត្រូវប្រើទម្រង់ ing អូខេអញ្ចឹង like មានន័យថាវាអាចបូកជាមួយនឹងអី like អាចបូកជាមួយនឹង verb ing ទោះបីជាពេលខ្លះយើងឃើញវាប្រើជាមួយទម្រង់ to infinitive អូខេអាហ្នឹងគឺវា possible ប៉ុន្តែវាជាទម្រង់មួយដែលគេមិនសូវជាប្រើប្រាស់ប៉ុន្មានទេអូខេប៉ុន្តែយើងឃើញពេលខ្លះយើងអានទៅឃើញឬក៏ពេលខ្លះយើងស្ដាប់ឮគេនិយាយឃើញណាយើងអាចនិយាយថា I like to read បានដូចគ្នាណាជំនួសឲ្យការនិយាយ I like reading ប៉ុន្តែវាជាទម្រង់មួយដែលគេកម្រប្រើនៅពេលដែលយើងប្រើ like បូកជាមួយនឹង to infinitive អូខេអញ្ចឹងយើងមើលទៅលើការប្រើប្រាស់ would like វិញម្ដងចំណុចទី2 would like អានេះគឺមាន would ណាហើយជាធម្មតានៅក្នុងភាសានិយាយគឺយើងឃើញថាគេចូលចិត្តប្រើប្រាស់ទម្រង់ខ្លី apostrophe like ជាពិសេសជាមួយនឹងប្រធាន I ដូចជា at like ហ៎បាទយើងអានទម្រង់ខ្លីវា at like an apple I'd like some apples អញ្ចឹងចំពោះ would like តើគេប្រើប្រាស់វាយ៉ាងម៉េច we use would like when we want something specific in that moment or in the future អញ្ចឹងយើងប្រើ would like យើងដឹងហើយប្រើតែចង់បានវាស្មើនឹងគាត់ដែរណាអូខេអញ្ចឹងជំនួសឲ្យការនិយាយ I would like យើងអាចនិយាយ I want ប៉ុន្តែ I want វាអត់សមរម្យប៉ុន្មានទេអញ្ចឹងយើងប្រើ would like នៅពេលណានៅពេលយើងចង់បានអ្វីមួយជាក់លាក់ specific ចង់បានអ្វីមួយជាក់លាក់នៅពេលដែលយើងកំពុងនិយាយគ្នាហ្នឹង in that moment ណានៅពេលយើងនិយាយវាពេលហ្នឹងគឺយើងចង់បានអ្វីមួយនៅពេលហ្នឹងអូខេឬក៏
in the future ដូចជា I would like to go to France on my holiday អញ្ចឹងមានថាខ្ញុំចង់ទៅប្រទេសបារាំងនៅថ្ងៃឈប់សម្រាករបស់ខ្ញុំអាហ្នឹងមានថាយើងចង់បានអ្វីមួយជាក់លាក់នៅក្នុងអនាគតប៉ុន្តែបើសិនជាគ្រូនិយាយមុនហ្នឹងថាគេ I'd like an apple អញ្ចឹង I'd like an apple មានថាលោកគ្រូចង់បានផ្លែប៉ោមនៅពេលដែលលោកគ្រូពងនិយាយហ្នឹងអូខេ Alright so now let's go to example ឥឡូវឧទាហរណ៍របស់វា example I'd like some apples អូខេចឹងយើងឃើញថាកន្លែងនេះគេប្រើប្រាស់ទម្រង់ខ្លីព្រោះយើងដឹងហើយក្នុងភាសានិយាយគេចូលចិត្តប្រើទម្រង់ខ្លីចឹងណាចឹង I'd like វាស្មើនឹង would like okay I would like some apples ចំពោះករណី would like វាមានវេយ្យាករណ៍ខុសគ្នាពី like គឺមើលថា like វានៅក្រោយដោយ plural nouns ឬក៏ uncountable noun មិនចឹងទេប៉ុន្តែ would like វិញគឺយើងអាចនៅក្រោយដោយ noun មែនប៉ុន្តែ noun នឹងអាចជាអីខ្លះ singular noun ក៏បាន plural noun ក៏បានឬក៏ uncountable noun ក៏បានអូខេអញ្ចឹង would like គឺអូខេ put should be like យើងបូកជាមួយនឹង noun ប៉ុន្តែលោកគ្រូសូមបញ្ជាក់ឡើងបន្តិចណា noun នេះអាចជា singular noun បើយើងត្រូវការផ្លែប៉ោមមួយផ្លែអញ្ចឹង I'd like an apple ហេបើយើងត្រូវការផ្លែប៉ោមខ្លះដូចឧទាហរណ៍យើង I'd like some apples ឃើញហើយវាប្រើនៅផ្លែ plural បើសិនយើងចង់បានទឹកដោះគោឬក៏ចង់បានទឹកនៅពេលហ្នឹង I'd like some water អញ្ចឹង water វាជា uncountable noun អូខេអញ្ចឹងចំពោះ would like គឺយើងអាចប្រើប្រាស់វានៅក្រៅដោយទម្រង់នាមណាមួយក៏បានដែរអូខេប៉ុន្តែចំណុចមួយទៀតរបស់ would like គឺវាត្រូវតែប្រើប្រាស់បើសិនជាកិច្ចសព្ទណាបើវាប្រើនៅក្រៅដោយកិច្ចសព្ទហ្នឹងត្រូវតែជាទម្រង់ to infinitive អូខេត្រូវតែ to infinitive copy like គឺកិច្ចសព្ទ ing អូខេលោកគ្រូសង្ឃឹមថាយើងចាំតាម ing ទាំងអស់គ្នាហើយឥឡូវយើងមើលទម្រង់ដែល would like ប្រើនៅក្រៅកិច្ចសព្ទអញ្ចឹងកិច្ចសព្ទគឺទម្រង់ to infinitive នៅពេលហ្នឹងយើងនិយាយថាម៉េច I'd like to read a book អូខេខ្ញុំចង់អានសៀវភៅមួយក្បាលអូខេនេះគឺជាទម្រង់របស់ would like អូខេតែគេទៅសេទម្រង់ខ្លីអញ្ចឹងយើងបើសិនជាយើងឃើញ apostrophe d ហើយនឹង like បើកិច្ចសព្ទនៅក្រៅវាគឺត្រូវតែជាកិច្ចសព្ទ to infinitive ប៉ុន្តែបើយើងអត់ឃើញមាន apostrophe d ឬក៏ would ទេបើសិនជាគេប្រើកិច្ចសព្ទនៅពីក្រោយវាកិច្ចសព្ទនោះត្រូវតែជាទម្រង់ ing អាហ្នឹងគឺជាការកត់ចំណាំមួយចំពោះករណីទាំងពីរនេះយើងអាចប្រើពាក្យមួយដែលមានលក្ខណៈ stronger មានថាវាមានលក្ខណៈសង្កត់ធ្ងន់ជាងមុនគឺយើងអាចប្រើ like នេះជំនួសឲ្យ love បានអញ្ចឹងកន្លែង I'd like to read a book យើងអាចនិយាយថា I'd love អូខេយើងអាចនិយាយប្រយោគនេះបាន I'd love អូខេ I'd love to read a book អូខេអញ្ចឹងពេលដែលបើយើងប្រើគេសព្ទ love វាមានលក្ខណៈ stronger មានលក្ខណៈវាសង្កត់ធ្ងន់ជាង I'd like ដូចគ្នាដែរចំពោះ I like reading យើងអាចនិយាយថា I love reading ព្រោះនៅក្រៅ love គឺយើងប្រើគេសព្ទ ing ដូចគ្នាប៉ុន្តែនៅក្រៅ love ក៏យើងអាចប្រើ to infinitive ដែរកន្លែងនេះបើយើងប្រើ love យើងអាចនិយាយថា I love reading ឬក៏ I love to read ដូចគ្រូនិយាយអញ្ចឹងណាទម្រង់ to នៅក្រៅ like និងក្រៅ love គឺយើងមិនសូវបានឃើញគេប្រើប្រាស់ប្រហែលទេប៉ុន្តែភាគច្រើនយើងឃើញប្រើប្រាស់ like នៅក្រៅដោយ ing អញ្ចឹងបើទោះបីយើងឃើញlike នៅក្រៅដោយ to infinitive ក៏ដោយយើងត្រូវចាំថាហ្នឹងធ្វើម៉េចឲ្យលក្ខខណ្ឌហ្នឹងវាបញ្ជាក់អំពីការចូលចិត្តជាទូទៅណាវាជាការចូលចិត្តទូទៅ what we like in general មិនមែនជាអ្វីដែលយើងចង់បាននៅពេលហ្នឹងឬក៏អ្វីដែលយើងចង់ធ្វើនៅក្នុងពេលអនាគតទេអូខេបាទនេះគឺជាលក្ខណៈខុសប្លែករវាងការប្រើប្រាស់កិច្ចសព្ទ like ហើយនិងកិច្ចសព្ទ would like ហើយយើងក៏អាចប្រើប្រាស់វាជាមួយនឹងប្រធានផ្សេងដែរមិនចាំបាច់តែប្រធាន I ទេណាយើងអាចប្រើមួយប្រធាន he ក៏បានប៉ុន្តែបើយើងប្រើ present ដូច he យើងដឹងបើ present simple he likes ត្រូវមាន s អញ្ចឹងហ៎បាទបើ past យើងប្រើបន្ថែម d ទៅ regular verb អូខេតែបើចំពោះនេះយើងនិយាយតែអ្វីដែលយើងនិយាយនៅពេលឥឡូវហ្នឹងឬក៏អនាគតទេចំពោះ would like អូខេ Thank you I hope you understand how to use like and would like and I'll see you in the next video